កត្តាមួយនៅក្នុងចំណោមកត្តាជាច្រើនដែលធ្វើឲ្យជីវិតរបស់អ្នកមិនរីកចម្រើនវាគឺជាអញ្ញត្តិមួយដែលវាដាក់លក្ខខណ្ឌទៅឲ្យជីវិតរបស់អ្នកគឺការគិតមិនឆ្ពោះទៅមុខខ្ញុំចង់រំលឹកអ្នកអំពីអនុសម្បជញ្ញៈរបស់យើងគឺវាធ្វើឲ្យយើងមានអារម្មណ៍ដិតដាមជាមួយនឹងរឿងដែលកើតឡើងមកក្នុងជីវិតផ្នត់ជំនឿដែលយើងជឿថាយើងខ្លាចទៅជាណានាក៏ដូចជាយើងនឹងខ្លាចទៅជាណានាគឺវាគឺជាការកំណត់អំពីសក្តានុពលដ៏ពិតប្រាកដរបស់មនុស្សនៅក្នុងគ្រាបច្ចុប្បន្នដែលស្លើត្រូវដែនកំណត់នៅក្នុងគ្រាអតីតកាលរបស់គេជាទូទៅយើងខ្លួនឯងគឺបានផ្ចិតផ្ចង់ឆ្ពោះទៅរកជម្រើសដែលល្អបំផុតដែលយើងចង់បាននៅក្នុងជីវិតតាមការស្រាវជ្រាវមួយគេបានអះអាងថានៅក្នុងមួយថ្ងៃមនុស្សគិតច្រើនម៉ឺនច្រើនសែនគំនិតមែនទែនក៏ប៉ុន្តែបញ្ហាគឺវានៅត្រង់ថា 90% ផ្លែជាងនៃគំនិតរបស់យើងគឺវាដូចគ្នាទៅនឹងគំនិតដែលយើងគិតថ្ងៃមុនដែរហេតុដូច្នេះហើយលទ្ធផលគឺវាមិនសូវខុសប្លែកទេដែលបុគ្គលភាគច្រើនរស់នៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំដែលមិនបានផ្លាស់ប្ដូរគុណតម្លៃជីវិតរបស់គេឲ្យកាន់តែថ្លៃជាងមុនទេវាប្រៀបដូចជាគេទន្ទោយកនៅរបស់អន់អន់ទម្លាក់វាចូលទៅក្នុងអនុសម្បជញ្ញៈរបស់គេហើយស្ពាយជាប់តាមខ្លួនរហូតមកដល់សប្ដាហ៍ថ្ងៃដែលអ្វីដែលគេស្ពាយនោះគឺវាមានជាអាតផ្នត់គំនិតអវិជ្ជមានភាពតានតឹងការភ័យខ្លាចក៏ដូចជាការព្រួយបារម្ភកង្វល់ចំបែងជាច្រើននៅពេលដែលឱកាសខ្លះបានបង្ហាញខ្លួនសម្រាប់គេគេបានត្រឡប់ទៅគិតអតីតកាលហើយគិតថាគេមិនអាចធ្វើទៅបានហេតុដូច្នេះហើយគេមិនសវាសតិញដើម្បីចាប់យកឱកាសនោះទេហេតុដូច្នេះហើយបញ្ហាគឺត្រង់ថាគេនៅតែឈរចំណុចដែលគេឈរដោយការពី4ឆ្នាំ5ឆ្នាំមុនអញ្ចឹងឯងនៅពេលដែលបញ្ហាបានបង្ហាញខ្លួនយើងក៏បានត្រឡប់ទៅដល់គិតរឿងអតីតរបស់យើងហើយជឿជាក់នឹងការណែនាំនៃការឆ្លើយថាអូមែនហើយបញ្ហានេះគឺវាតែងតែកើតឡើងចំពោះខ្ញុំដូច្នេះខ្ញុំនឹងបន្តធ្វើវាទៀតទេនេះគឺជាអ្វីដែលខ្ញុំតែងតែធ្វើនៅពេលដែលអ្វីៗកាន់តែពិបាកជាដើមវាប្រៀបដូចជាគេនិទានអំពីបទពិសោធន៍នៃផ្នត់កំណត់ដំរីកូនដំរីត្រូវបានគេដាក់ច្បាក់ដដែលទោះបីជាវាធំឡើងក៏ដោយត្បិតកាលពីតូចវាព្យាយាមកន្ត្រាក់ច្បាក់នោះដែរប៉ុន្តែគ្រាន់តែថាវាមិនអាចកន្ត្រាក់ដាច់នៅពេលដែលវាព្យាយាមប្រមាណដងទៅអនុសម្បជញ្ញៈរបស់កូនដំរីក៏បានទទួលស្គាល់ថាគេមិនអាចទាញច្បាក់នេះដាច់ទេទោះបីជាគេធំឡើងគេមានកម្លាំងបលាំងល្មមដែលអាចកន្ត្រាក់ច្បាក់នោះដាច់ក៏ដោយចុះហេតុដូច្នេះហើយបើសិនបើអ្នកចង់ទៅហួសពីអតីតកាលក៏ដូចជាទៅហួសពីដែនគំនិតរបស់អ្នកត្រូវទៅឈប់ពឹងផ្អែកទៅលើរឿងរបស់អតីតអ្នកហើយចាប់ផ្ដើមស្រមើស្រមៃពីជីវិតដែលអ្នកចង់បានដែលគ្មានដែនកំណត់ទទួលយកគំនិតអតីតកាលរបស់ខ្ញុំគឺពុំបានកំណត់ពីអនាគតកាលរបស់ខ្ញុំទេទម្លាក់វាប្រាប់ខ្លួនឯងរាល់ថ្ងៃនៅក្នុងផ្លូវមួយដែលបង្កើតតម្រូវជំនឿជឿជាក់ថាវាមិនត្រឹមតែអ្វីមួយអាចរួចប៉ុណ្ណោះទេក៏ប៉ុន្តែអ្នកក៏មានលទ្ធភាពនឹងតាំងចិត្តដើម្បីធ្វើវាទៅជាដូច្នោះដែរអ្នកមិនចាំបាច់ជឿវាជាមុនទេអ្នកចាប់ផ្ដើមធ្វើវាតែម្ដងទៅនៅក្នុងចំណុចខ្លះខ្ញុំជឿថាអ្នកប្រហែលជាមិនជឿថាអ្នកអាចធ្វើបានអ្នកប្រហែលជាគិតនៅក្នុងចិត្តថាវាមិនស្រួលទេក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកជឿទៅចោះថាឲ្យតែអ្នកចាប់ផ្ដើមសកម្មភាពនោះផ្លូវក៏នឹងបង្ហាញឡើងនៅក្នុងជីវិតជាក់ជាមិនខានខ្ញុំចង់ឲ្យអ្នកចាំនៅស្នូលគំនិតមួយថាអ្នកស្ថិតនៅទីណា
វាគឺជាលទ្ធផលនៃអ្នកជានណាក៏ប៉ុន្តែអ្នកនៅកន្លែងណាគឺស្ថិតទៅលើអ្នកជ្រើសរើសធ្វើជានណាអំណះចាប់តាំងតពីថ្ងៃនេះទៅទាំងស្រុងកុំកំណត់ព្រំដែនដែលពុំចាំបាច់ទៅលើអ្វីដែលអ្នកចង់ដើម្បីឲ្យសម្រេចទៅតាមជីវិតរបស់ខ្លួនចូលគិតឲ្យធំជាងអ្នកដែលបានអនុញ្ញាតឲ្យខ្លួនឯងគិតចូលគិតឲ្យធំជាងអ្នកដែលបានអនុញ្ញាតឲ្យខ្លួនឯងគិតចូលច្បាស់ពីអ្វីដែលអ្នកចង់បានដល់ពិតប្រាកដចូលដាក់លក្ខខណ្ឌខ្លួនឯងឲ្យជឿថាវាអាចទៅរួចដោយប្រោតការអះអាងជារៀងរាល់ថ្ងៃហើយបន្តមកបន្តទៅក្នុងទិសដៅនៃទស្សនវិស័យរបស់អ្នករហូតដល់ទៅវាបានក្លាយទៅជាការពិតរបស់អ្នកគ្មានអ្វីមួយដែលអ្នកត្រូវភ័យខ្លាចទេព្រោះអ្នកមិនអាចបរាជ័យទេមានតែការរៀនសូត្រអភិវឌ្ឍខ្លួនហើយធ្វើឲ្យប្រសើរឡើងជាបន្តបន្តពីមុនប៉ុណ្ណោះទើបអ្នកប្រសើរឡើងអ្នកនៅទីណាវាគឺជាលទ្ធផលនៃអ្នកជាណាក៏ប៉ុន្តែអ្នកស្ថិតនៅឯណានោះគឺអ្នកជាអ្នកជ្រើសរើសអំណះចាប់តាំងតពីថ្ងៃនេះតទៅថាតាអ្នកចង់រុញច្រាននាវាជីវិតរបស់អ្នកឆ្ពោះទៅឆ្ងាយប៉ុណ្ណាពីកន្លែងដែលអ្នកកំពុងតែឈរនៅត្រូវចាំថាទូកកប៉ាល់ដែលចតនៅច្រាំងគឺជាទូកកប៉ាល់ដែលមានសវត្ថិភាពបំផុតក៏ប៉ុន្តែនោះពុំមែនជាកម្មវត្ថុនៃការបង្កើតកប៉ាល់ឡើងមកគេបង្កើតកប៉ាល់មកគឺដើម្បីភាពសម្បូរសប្បាយរុករកតាមដែនសមុទ្រមហាសាគរពុំមែនដើម្បីចតឲ្យស្លែកាន់នោះឡើយជីវិតដូចគ្នាជីវិតកាន់តែមិនសកម្មគុណតម្លៃជីវិតកាន់តែថយចុះបើសិនបើអ្នកសួរមនុស្សជាទូទៅថាតើគោលដៅជីវិតរបស់ពួកគេគឺជាអ្វីអ្នកនឹងត្រូវបានសម្លឹងមើលមុខដោយញញឹមតិចៗហើយក៏ឆ្លប់ពើទៅថាខ្ញុំមិនដឹងដែរចុះបើសិនជាខ្ញុំសួរអ្នកតើអ្នកនឹងឆ្លើយយ៉ាងណាមនុស្សធម្មតាពុំអាចនិយាយពីគោលដៅរបស់ខ្លួនច្បាស់លាស់ទេពួកគេមិនអាចនិយាយពីមូលហេតុដែលជំរុញឲ្យពួកគេភ្ញាក់ឡើងរៀងរាល់ថ្ងៃនិងធ្វើអ្វីក៏ដោយដែលពួកគេត្រូវការដើម្បីឲ្យបេសកកម្មជីវិតខ្លាយទៅជាការពិតឡើយម្យ៉ាងទៀតមនុស្សជាធម្មតាប្រើជីវិតទៅមួយថ្ងៃទៅមួយថ្ងៃពេលនេះនឹងគ្មានគោលដៅអ្វីទាំងអស់គឺបានត្រឹមតែមនុស្សភាគច្រើនគ្រាន់តែផ្ដោតទៅលើការរស់ឲ្យតែបានតែមនុស្សក្នុងមួយថ្ងៃមួយថ្ងៃដើរទៅលើផ្លូវដែលមានហានិភ័យទាបនិងស្វែងរកភាពរីករាយនៅក្នុងរយៈពេលខ្លីទន្ទឹមនឹងនេះដែរពួកគេតែងតែជៀសវាងពីបញ្ហាឬក៏ការលំបាកដែលជំរុញឲ្យពួកគេកាន់តែរីកចម្រើននៅក្នុងជីវិតចឹងទៅដើម្បីយកឈ្នះជីវិតដែលអន់ថយដើម្បីយកឈ្នះជីវិតដែលអសកម្មអ្នកត្រូវមានគោលដៅមួយដែលអ្នកអាចសម្រេចទៅបានវាអាចជាអ្វីមួយដែលដាស់ពន្យុះចិត្តឲ្យអ្នកភ្ញាក់ឡើងជារៀងរាល់ថ្ងៃនិងរស់នៅស្របជាមួយនឹងគោលដៅក៏ដូចជាកម្មវត្ថុនៅក្នុងជីវិតរបស់អ្នកឥឡូវនេះខ្ញុំចង់ឲ្យអ្នកយល់ថាការសុំឲ្យខ្លួនអ្នករកឃើញពីគោលដៅជីវិតរបស់អ្នកឥឡូវនេះវាហាក់ដូចជាមិនពិបាកឡើយអ្នកគ្រាន់តែចាំថាអ្នកត្រូវតែត្រៀមធ្វើវាហើយការត្រៀមដំបូងនេះគឺត្រូវធ្វើឲ្យវាងាយស្រួលនិងតូចតាចបំផុតឧទាហរណ៍អ្នកអាចចាប់ផ្ដើមពីកោដៅដ៏តូចសាមញ្ញមួយខ្ញុំនឹងញញឹមឲ្យបានច្រើនដូច្នេះខ្ញុំអាចមានក្តីសុខជាងមុននៅក្នុងជីវិតរបស់ខ្ញុំនិងអ្នកដទៃដែលនៅជុំវិញខ្ញុំនឹងសួរមនុស្សគ្រប់គ្នាដែលខ្ញុំបានជួបពីអ្វីដែលខ្ញុំអាចធ្វើដើម្បីជួយពួកគេដូច្នេះខ្ញុំអាចលើកកម្ពស់គុណតម្លៃនៃជីវិតរបស់អ្នកដទៃកាន់តែច្រើនវានឹងជាជំហានទី1របស់អ្នកឆ្ពោះទៅរកកោដៅដ៏អស្ចារ្យបំផុតនៅក្នុងជីវិតហើយចាក់ឆ្ងាយពីជីវិតដ៏អន់ថយចូលចាំទុកនៅក្នុងចិត្តរបស់អ្នកទៅចោះថាអ្នកអាចផ្លាស់ប្ដូរកោដៅរបស់អ្នកនៅពេលណាក៏បាននៅពេលដែលអ្នករីកចម្រើននិងប្រសើរឡើងកោដៅរបស់អ្នកក៏ទៅតាមនោះដែរអ្វីដែលសំខាន់បំផុតគឺវានៅត្រង់ថាអ្នកជ្រើសរើសកោដៅមួយកោដៅអ្វីមួយហើយចាប់ផ្ដើមរស់នៅដោយអាស្រ័យទៅលើវានៅពេលនេះអ្នកអាចខ្ចីកោដៅមួយពីអ្នកណាដែលគិតថាអាចធ្វើទៅរួចគ្រាន់តែបំលែងវាឲ្យស្របជាមួយនឹងកោដៅរបស់អ្នកតែប៉ុណ្ណោះ
ើអ្វីអ្នកត្រូវចាំគឺពាក្យគន្លឹះដ៏សំខាន់គឺធ្វើខ្លួនឯងឲ្យប្រសើរឡើងជានិច្ចធ្វើខ្លួនឯងឲ្យប្រសើរឡើងជានិច្ចនិយាយរួមទៅគឺការផ្ដោតទៅលើការអភិវឌ្ឍនិងធ្វើជាមនុស្សដ៏ល្អបំផុតតាមដែលអាចធ្វើទៅបានធ្វើក្តីសុបិនរបស់អ្នកខ្លាយទៅជាការពិតនិងជំរុញឲ្យអ្នកដទៃធ្វើដូចគ្នាដែរនេះគឺជាគោលដៅរបស់អ្នកនៅពេលដែលអ្នកកាន់តែមានគោលដៅអ្នកកាន់តែមានទំនួលខុសត្រូវកាន់តែច្រើនឡើងសម្រាប់ជីវិតការទទួលខុសត្រូវគឺយើងចង់និយាយថាអំឡេះចាប់តាំងតាំងពីថ្ងៃនេះតទៅយើងនឹងមិនដោះសារទៀតទេយើងនឹងមិនពន្យាពេលទៀតទេនៅពេលដែលយើងកាន់តែមានទំនួលខុសត្រូវចំពោះខ្លួនឯងកាន់តែខ្ពស់វាក៏នឹងមានផលល្អចំពោះអារម្មណ៍ថាយើងគ្រប់គ្រងជីវិតខ្លួនឯងនិងធ្វើឲ្យកាត់អារម្មណ៍វិជ្ជមានកលឹកដ៏សំខាន់នៃជោគជ័យនៅក្នុងជីវិតគឺការគ្រប់គ្រងចិត្តគំនិតនៃការគិតគិតតែទៅដល់អ្វីដែលយើងចង់ឲ្យវាសម្រេចនិងពាក្យថាខ្ញុំចូលចិត្តខ្លួនឯងខ្ញុំស្រឡាញ់ខ្លួនឯងខ្ញុំអាចសម្រេចនៅកិច្ចការរបស់ខ្ញុំបានអារម្មណ៍អវិជ្ជមានទាំងអស់គឺវាបានបង្ហាញឡើងនៅក្នុងអារម្មណ៍ខឹងនៅពេលដែលវាអាចបង្ហាញចេញនៅពីខាងក្នុងអារម្មណ៍អវិជ្ជមានដែលមាននៅក្នុងខ្លួនយើងគឺជាប្រតិកម្មដែលវាឆ្លុះបញ្ចាំងចំពោះស្ថានភាពផ្សេងផ្សេងបើយើងមិនខ្វល់ពីវាវានឹងអាចបង្កការឈឺចាប់អវ័យដល់យើងទេយើងនឹងមានអារម្មណ៍អវិជ្ជមានលុះត្រាតែយើងបន្ទោសអ្នកដទៃឬក៏បន្ទោសស្ថានភាពទាំងឡាយឯណាដែលយើងមិនពេញចិត្តហើយបន្តមកយើងឈប់បន្ទោសខ្លួនឯងឬក៏អ្នកដទៃអារម្មណ៍អវិជ្ជមានវាក៏នឹងឈប់តាមយើងជាក់ជាមិនខាននោះឡើយអ្នកណាណាក៏គេនិយាយដែរថាការកំណត់គោលដៅគឺជាចំណងដ៏សំខាន់បំផុតដើម្បីភាពជោគជ័យបើទោះបីជាគោលបកគោលនោះពុំធ្លាប់ជោគជ័យពីមុនមកក៏ដោយចុះតែចេះកំណត់គោលដៅសរសេរគិតត្រិះរិះនិងពិចារណាតេតិនតនឹងគោលដៅរបស់ខ្លួនគ្រប់វេលានោះជីវិតរបស់គេក៏នឹងរីកចម្រើនឆ្ពោះទៅរកជោគជ័យកម្រិតខ្ពស់យ៉ាងឆាប់រហ័សរាល់ពេលដែលយើងកំណត់គោលដៅវាក៏នឹងក្លាយទៅជាការអភិវឌ្ឍទិសដៅនិងរួមធម្មពលទៅលើគំនិតដែលយើងត្រូវការហើយយើងនឹងទទួលបានជោគជ័យច្រើនជាងមុនចាជាមិនខានពោលគឺយើងនឹងប្រើពេលតិចកាន់ជាងមុនហើយអ្វីបានជាមានមនុស្សតិចម៉េះដែលមានគោលដៅនៅក្នុងជីវិតព្រោះមនុស្សភាគច្រើនគឺគេមិនទាន់យល់អំពីសារៈសំខាន់នៃគោលដៅព្រោះមនុស្សមិនដឹងគួរថាតើចាប់ផ្ដើមដោយរបៀបណាមនុស្សខ្លះខ្លាចត្រូវគេបដិសេធព្រោះគេធ្លាប់ឃើញថារាល់លើកដែលគេធ្លាប់កំណត់គោលដៅនឹងមានមនុស្សប្រាប់ថាវាមិនខ្មែរទេគេគ្មានផ្លូវអាចសម្រេចជាដើមឬក៏ខ្លាចបរាជ័យនិងអារម្មណ៍ភ័យខ្លាចគ្រប់ដណ្ដប់មិនអនុញ្ញាតឲ្យគេមានភាពក្លាហានគ្រប់គ្រាន់ដើម្បីគោលដៅជាដើមមនុស្សភាគច្រើនគឺបញ្យល់អំពីសារៈសំខាន់នៃបរាជ័យដែលបង្កប់នៅក្នុងភាពជោគជ័យយើងត្រូវពេញចិត្តប្រថុយទៅនឹងបរាជ័យយើងនឹងគ្មានថ្ងៃដឹងពីសក្តានុពលដ៏ពិតប្រាកដរបស់យើងឡើយបើយើងមិនធ្លាប់បរាជ័យច្រើនដងនឹងបានរៀនពីអ្វីដែលចាំបាច់ដែលធ្វើឲ្យយើងទទួលជោគជ័យដ៏អស្ចារ្យរឿងមួយដែលយើងមិនអាចបញ្ជាបានគឺការផ្លាស់ប្ដូរមនុស្សភាគច្រើននឹងមានអារម្មណ៍មិនស្រួលចិត្តតេតិនទៅនឹងការផ្លាស់ប្ដូរព្រោះយើងខ្លាចថាលទ្ធផលនៃការផ្លាស់ប្ដូរក៏នឹងធ្វើឲ្យយើងកាន់តែយ៉ាប់ជាងមុនគោលដៅនឹងអាចជួយឲ្យយើងគ្រប់គ្រងទិសដៅនៃការផ្លាស់ប្ដូរនៅក្នុងជីវិតបានបុគ្គលគ្រប់រូបមានទេពកោសលនិងមានសមត្ថភាពកម្រិតមធ្យមតែបុគ្គលដែលមានសមត្ថភាពនឹងទទួលបានជោគជ័យយ៉ាងហោចណាស់មួយផ្នែកធំដែរនៅក្នុងជីវិតវាមិនអាចទៅរួចទេដែលយើងជួចចិត្តនឹងផ្ដោតតម្លៃដល់ខ្លួនឯងកម្រិតខ្ពស់ហួសពីអ្វីដែលយើងអាចទៅរួចបើយើងមិនដឹងថាខ្លួនឯងមានសមត្ថភាពនៅក្នុងផ្នែកណាគោលដៅរបស់យើងគឺត្រូវទៅរកឲ្យឃើញថាយើងនឹងអនុវត្តភាពអស្ចារ្យរបស់យើងចាប់ផ្ដើមដោយត្រង់ណាអ្នកអាចស្វែងរកសក្តានុពលដ៏អស្ចារ្យរបស់ខ្លួនឯងបានដោយការមើលឃើញថាតើអ្នកចាប់អារម្មណ៍ទៅលើអ្វី
ឬក៏អ្វីដែលអ្នកធ្វើឬអ្នកមិនចាំបាច់មានណាមកជួយឲ្យធ្វើទេប្រយោគមួយឃ្លាគេនិយាយថាគ្រប់យ៉ាងដែលយើងធ្លាប់រំពឹងថានឹងទទួលបានអាចនៅចិត្តយើងបង្កើយនោះគឺយើងមានសមត្ថភាពការសិក្សារៀនសូត្រនិងបរិយាកាសដែលធ្វើឲ្យយើងយល់ច្បាស់អំពីសក្តានុពលដែលមាននៅក្នុងខ្លួនយើងមានរឿងនិទានមួយគេនិយាយថាបុរសម្នាក់ព្យាយាមយ៉ាងសម្បើមណាស់ដើម្បីជីករកកំណប់ទ្រព្យនៅក្នុងចំការរបស់គេគេព្យាយាមអស់ជាច្រើនឆ្នាំតែនៅតែរកមិនឃើញទើបលក់ដីចំការនោះទៅរកទិញដីថ្មីនៅកន្លែងផ្សេងដើម្បីជីករករណ្ដៅពេញម្ចាស់ដីថ្មីក៏មើលឃើញរណ្ដៅហើយក៏យកធរណីមីវិទូមកពិនិត្យមើលឃើញថាមានកំណប់ដែរទេបន្ទាប់មកគេក៏ជីកជម្រៅ3ម៉ែត្របន្ថែមទៀតម្ចាស់ដីទី2នេះក៏បានរកកំណប់ឃើញវាគឺជារឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍ថាពេលខ្លះពេលឈប់ព្យាយាមតែបន្តិចយើងក៏នឹងបាត់បង់ឱកាសមានឱកាសប្រាក់ដ៏មហាសាលនៅក្នុងជីវិតទៅវិញដូច្នេះហើយគោលដៅគឺជារឿងសំខាន់យើងម្នាក់ៗត្រូវតែមានគោលដៅប្រកបដោយតុល្យភាពដើម្បីឲ្យជីវិតមានតុល្យភាពយើងអាចបែងចែកគោលដៅទៅជាប្រភេទសំខាន់សំខាន់ដូចជាគ្រួសារនិងរឿងផ្ទាល់ខ្លួនគោលដៅនេះគឺអាចវាមានទៅដល់រឿងផ្សេងផ្សេងដែលយើងចង់បានសម្រេចដើម្បីមនុស្សដែលយើងស្រឡាញ់ដើម្បីបង្កើតសុភមង្គលនិងសេចក្តីសុខដល់ពួកគេជាដើមមុខជំនួញនិងអាជីពយើងត្រូវមានគោលដៅបើយើងចង់ទទួលជោគជ័យផ្នែកហិរញ្ញវត្ថុការអភិវឌ្ឍខ្លួនបើគោលជោគជ័យតែងតែមានគោលដៅសម្រាប់ការអភិវឌ្ឍខ្លួនគ្រប់ពេលយើងអាចខ្លាយទៅជាអ្វីដោយដែលយើងគិតប្រយោគនេះគឺខ្ញុំនិយាយច្រើនដងណាស់ទៅហើយហើយបើគោលជោគជ័យគេនឹងគិតទៅដល់គោលដៅរបស់គេដោយភាពជឿជាក់ស្ទើរតែគ្រប់ពេលវេលាកត្តាមួយចំនួនដែលជាកត្តាបញ្ញុចិត្តដ៏សំខាន់ដើម្បីឲ្យអ្នកមានគោលដៅហើយព្យាយាមធ្វើវាឲ្យបានសម្រេចអ្នកត្រូវសម្រេចចិត្តយ៉ាងមុតមមថាអ្នកត្រូវការអ្វីអ្នកសរសេរវាដាក់នៅលើក្រដាសកំណត់ថ្ងៃបរិច្ឆេទដើម្បីជោគជ័យសរសេរអ្វីដែលអ្នកចាំបាច់ត្រូវធ្វើវាដើម្បីឲ្យសម្រេចរៀបចំប្រព័ន្ធថ្មីឲ្យคล้ายទៅជាផែនការចាប់ផ្ដើមអនុវត្តគ្រប់យ៉ាងដែលនាំទៅរកគោលដៅនោះដើម្បីឲ្យយើងមើលទៅគោលដៅយ៉ាងពេញលេញអ្នកអាចបំលែងវាជាដំណាក់កាលដូចខាងក្រោមប្រើក្រដាសសរសេរសរសេរគោលដៅ10ចំណុចដែលអ្នកចង់បានឬធ្វើឲ្យសម្រេចនៅក្នុងរយៈពេល1ឆ្នាំទៅមុខគោលដៅទាំងនោះត្រូវតែមានគុណសម្បត្តិពិសេស3សំខាន់សំខាន់ទី1គឺបច្ចុប្បន្នកាលយើងត្រូវសរសេរវាទៅជាប្រយោគបច្ចុប្បន្នដែលមានន័យថាកំពុងតែកើតឡើងនាពេលនេះការធ្វើបែបនេះវាហាក់ដូចជាយើងបានសរសេរទម្លាក់វាចូលទៅក្នុងបញ្ជីចិត្តរបស់យើងឲ្យអនុវត្តអ្នកនឹងមិនសរសេរថាខ្ញុំនឹងរកលុយបាន $100,000 ទេតែអ្នកសរសេរថាខ្ញុំរកលុយបាន $100,000 នៅខែ12ឆ្នាំ2025ខ្ញុំមានផ្ទះដែលមានបន្ទប់គេង3មានបន្ទប់ទឹក4នៅឯមាត់សមុទ្រដ៏ស្រស់ត្រកាលវាគឺជាការសរសេរនៅក្នុងលក្ខណៈដែលអ្នកមិនទៅកាន់អតីតកាលដូចជាបានកំណត់គោលដៅរួចទៅហើយទេបន្តមកគោលដៅរបស់អ្នកត្រូវតែជាប្រយោគវិជ្ជមានមិនត្រូវបានបដិសេធឬក៏គ្មានភាពអវិជ្ជមានយើងត្រូវតែប្រើភាសាដែលមានលក្ខណៈវិជ្ជមានយើងមិនគប្បីនិយាយថាពេលនេះខ្ញុំលែងថតទៀតទេតែអាចនិយាយថាខ្ញុំគឺជាមនុស្សដែលមានទម្ងន់ត្រឹមតែប្រមាណក៏បានដែរអ្នកចង់បានប៉ុណ្ណាដាក់លេខប៉ុណ្ណឹងទៅត្បិតអនុសម្បជញ្ញៈរបស់យើងគឺវាមានកូដដើម្បីចាប់ keyword នោះឧទាហរណ៍ដូចពាក្យថាខ្ញុំនឹងមិនថតពាក្យដែលយើងចង់ចាំជាងគេគឺពាក្យថាថតជាដើមអាពាក្យថាមនុស្សគឺគេមិនសូវចាំទេហើយកូដដើមនេះទៀតសោនគឺយើងត្រូវធ្វើវាជាលក្ខណៈ personal របស់យើងដូចជាពាក្យថាខ្ញុំឬក៏អ្វីដែលចាប់ផ្ដើមដោយពាក្យថាខ្ញុំ I
ក្រោយពីចាប់ផ្ដើមជំនួសឲ្យខ្លួនឯងហើយអ្នកត្រូវតែប្រើប្រយោគដែលអនុញ្ញាតឲ្យវាបង្ហាញនូវគុណសម្បត្តិដែលយើងត្រូវការដូចជាវាបានកើតឡើងរួចទៅហើយបន្ទាប់ពីយើងត្រូវធ្វើកោដដៅឲ្យមានប្រយោគនេះខ្លីខ្លឹមច្បាស់លាស់ដើម្បីឲ្យចិត្តរបស់យើងអាចទទួលបញ្ជាបានយ៉ាងត្រឹមត្រូវបុគ្គលអស្ចារ្យទាំងឡាយគឺគេសត្វតែមានកោដដៅនៅក្នុងជីវិតគ្មានបុគ្គលណាបណ្ដែតបណ្ដោយជីវិតរបស់ខ្លួនឲ្យដើរតែទៅតាមយថាកម្មគ្មានកោះគ្មានត្រៃទេនៅពេលដែលយើងកំណត់កោដដៅយើងក៏នឹងក្លាយទៅជាបុគ្គលជោគជ័យនៅក្នុងចំណោមបុគ្គលជោគជ័យនៅពេលដែលអ្នករកឃើញថាខ្លួនអ្នកគឺជាអ្នកទទួលខុសត្រូវចំពោះជីវិតខ្លួនឯងហើយអ្វីដែលកើតឡើងមកក្នុងជីវិតរបស់អ្នកគឺជាអ្វីដែលធ្វើឲ្យកើតឡើងនៅក្នុងណាក៏ដោយចុះគឺវាប្រព្រឹត្តទៅតាមច្បាប់នៃហេតុនិងផលជានិច្ចខ្ញុំសូមនិយាយម្ដងទៀតទៅចុះថាអ្នកគឺជាអ្វីដែលអ្នកគិត You are what you think you are អ្នកកាន់តែគិតទៅដល់គោលដៅនឹងវិធ័យឈ្មោះទៅកាន់គោលដៅរបស់អ្នកកាន់តែច្រើនអ្នកក៏នឹងមើលឃើញគោលដៅនោះកាន់តែច្បាស់ក្រឡែតទៅតាមនឹងដែរស្របពេលជាមួយនោះដែរអ្នកបង្កើតធម្មពលដូចមេដែកស្រូបទីមនុស្សក៏ដូចជាស្ថានភាពផ្សេងផ្សេងដែលជំរុញគោលដៅរបស់អ្នកចូលមកក្នុងជីវិតចូលកុំភ្លេចថាអ្នកត្រូវតែសរសេរគោលដៅរបស់អ្នកនៅលើក្រដាសជាប្រចាំនោះឈ្មោះថាជាការបំលែងអ្វីដែលគ្មានរូបរាងឲ្យលេចចេញជារូបរាងនៅក្នុងដំណាក់កាលដំបូងព្រោះអ្នកមិនអាចបាញ់ត្រូវគោលដៅដែលអ្នកមើលមិនឃើញទេការងាររបស់អ្នកក្នុងគ្រានេះគឺក៏បីសម្រាប់ចិត្តថាអ្នកត្រូវការអ្វីសរសេរវាជាគោលដៅចូលទៅរៀបចំផែនការឆ្ពោះទៅរកជោគជ័យហើយអនុវត្តវាជារៀងរាល់ថ្ងៃការកំណត់គោលដៅវាគឺជាជំនាញមួយដែលអ្នកអាចរៀនបានវាពុំមែនជាទេពកោសលពីកំណើតទេនៅពេលអ្នកកំណត់គោលដៅនឹងធ្វើវាបានសម្រេចរលើកនឹងកាន់តែធ្វើអ្នកពូកែជាងមុននៅក្នុងរឿងនេះហើយក៏អាចបង្រួមពេលវេលាហើយធ្វើអ្នកទទួលបានផ្លែផ្កានៅក្នុងជីវិតកាន់តែឆាប់រហ័សទៀតដែរត្រូវចាំថាគ្រប់ជំហាននៃភាពជោគជ័យរបស់មនុស្សរឿងកំណត់ច្នៃប្រឌិតរបស់យើងត្បិតតូចឬក៏ធំការរកឃើញផ្នែកយន្តសាស្ត្រជោគជ័យផ្នែកឧស្សាហកម្មវិស្វកម្មនិងផ្នែកប្រតិកម្មអ្វីទាំងអស់គឺសត្វតែកាត់ចេញពីកំណត់ស្រមៃស្រមៃមុននឹងវាក្លាយទៅជាការពិតទាំងអស់គោលដៅគឺជាវត្ថុបំណងនៃការតាំងចិត្តម្យ៉ាងដ៏សំខាន់មិនអាចខ្វះបានគោលដៅវាលើសពីក្តីសុបិនព្រោះវាគឺជាក្តីសុបិនដែលត្រូវអនុវត្តគោលដៅវាលើសពីភាពរវីរវើយបែបខ្ញុំគ្រាន់តែចង់បានប៉ុន្តែគោលដៅគឺជារឿងដែលជាក់លាក់ដែលប្រាប់ថានេះគឺជារឿងដែលខ្ញុំត្រូវតែធ្វើឲ្យសម្រេចគ្មានអ្វីអាចកើតឡើងបានដោយគ្មានជំហានដំបូងណាដែលត្រូវអនុវត្តទេលុះត្រាតែមានគោលដៅច្បាស់លាស់ជាមុនសិនប្រសិនបើគ្មានគោលដៅទេមនុស្សយើងម្នាក់ៗនឹងដើរត្រេតត្រោតគ្មានទិសដៅនឹងក្នុងជីវិតនឹងមិនដែលដឹងផ្លូវដែលត្រូវទៅជាលទ្ធផលដែលគេមិនដែលទៅដល់ម្ដងណាតតែសោះមានករណីសិក្សាអំពីបុគ្គលម្នាក់ដែលមានឈ្មោះថាមហានីគេម្នាក់នេះធ្លាប់ធ្វើជាបុគ្គលិកដែលមានប្រាក់ខែ3000ដុល្លារឲ្យក្រុមហ៊ុនឯកជនមួយចំណែកជាខាងក្រៅមកគេក៏បានក្លាយទៅជាប្រធានក្រុមហ៊ុនដែលគេធ្វើការនោះដែលគេមានវ័យត្រឹមតែ27ឆ្នាំប៉ុណ្ណោះហើយនៅពេលដែលគេចម្រើនវ័យវឌ្ឍនាការចូលទៅដល់អាយុ33ឆ្នាំគេក៏បានក្លាយទៅជាប្រធានរបស់ក្រុមហ៊ុន2នៅក្នុងពេលដំណើរគ្នាអ្វីដែលគេមាននិយាយតាក់ទិនទៅនឹងគោលដៅគឺរឿងសំខាន់មិនមែនអ្នកណាទៅកន្លែងណាទេឬអ្នកកំពុងតែនៅចំណុចណាទេតែរឿងសំខាន់គឺកន្លែងដែលអ្នកចង់ទៅដល់ក្រុមហ៊ុនឈានមុខសិតតែបានរៀបគម្រោងទុកពី10ទៅ15ឆ្នាំអ្នកគ្រប់គ្រងដែលមានទូនាទីរៀបចំសណ្ដាប់ធ្នាប់ពាណិជ្ជកម្មសំខាន់ត្រូវតែសួរខ្លួនឯងថាតើតើយើងចង់ឲ្យក្រុមហ៊ុនឈានមុខនៅក្នុងចំណុចណានៅក្នុងរយៈពេល1ទសវត្សរ៍ខាងមុខ
ហើយគេនឹងកំណត់នយោបាយផ្សេងផ្សេងទៅតាមនោះចំនួនផលិតផលដែលផលិតឡើងគឺមិនមែនផ្គត់ផ្គង់តែថ្ងៃនេះឯណាក៏ប៉ុន្តែដើម្បីផ្គត់ផ្គង់តម្រូវការ5ឬក៏10ឆ្នាំខាងមុខការស្រាវជ្រាវធ្វើឡើងដើម្បីអភិវឌ្ឍផលិតផលហើយមិនតន់ដឹងថាត្រូវចំណាយពេលប៉ុន្មានទសវត្សរ៍ចំនួនសម័យថ្មីគឺមិនបណ្ដោយឲ្យអនាគតរបស់ខ្លួនអាស្រ័យទៅលើឱកាសទៀតទេចោះចំណាយអ្នកវិញតើអ្នកនឹងបណ្ដែតបណ្ដោយដែរទេយើងទាំងអស់គ្នាសិតតែបានស្វែងយល់អំពីមេរៀនដ៏មានតម្លៃពីអ្វីដែលយើងធ្លាប់និយាយកន្លងមកយើងអាចក៏បីរៀបចំគម្រោងទុកយ៉ាងតិច10ឆ្នាំអ្នកត្រូវតែបង្កើតរូបភាពអំណាចចាប់តាំងតពីពេលនេះទៅនៅអ្វីដែលអ្នកត្រូវការនៅក្នុងរយៈពេល10ឆ្នាំខាងមុខបើសិនបើអ្នកចង់ខ្លាយទៅតាមរូបភាពនោះនេះគឺជាកំណត់ដ៏សំខាន់ព្រោះពាណិជ្ជកម្មដែលគ្មានគម្រោងទុកជាមុនវាគ្រាន់តែជាពាណិជ្ជកម្មដែលមិនសំខាន់ប៉ុណ្ណោះដូចគ្នានេះដែរបើសិនបើអ្នកចង់ខ្លាយទៅជាអ្វីទៅតាមរូបភាពនេះគឺជាកំណត់ដ៏សំខាន់ប្រៀបដូចជាចំនួនដែលខ្វះគ្រឹះដូច្នេះបើខ្វះគោលដៅយើងនឹងមិនអាចធំបានទេដូច្នេះហើយយើងត្រូវចាំថាគោលដៅគឺជារឿងសំខាន់គោលដៅគឺជារឿងមិនអាចខ្វះបាននៅក្នុងជីវិតវាខ្វះបានដែរប្រសិនបើអ្នកមិនចង់មានប៉ុន្តែអ្នកបន្តរស់នៅដូចជាបុគ្គល 95% ទៀតដែលតេតោលមិនដឹងថាជីវិតរបស់គេនឹងមានដំណើរទៅណានៅក្នុងរយៈពេល10ឆ្នាំខាងមុខច្បាស់ណាស់គឺគេនៅតែតោកយ៉ាងរប៉េរប៉ាដោយបច្ចុប្បន្ននេះអញ្ចឹងត្រូវចាំថាការដែលអ្នកមិនដើរទៅតាមសេចក្តីប្រាថ្នាដែលអ្នកចង់បានខ្លាំងបំផុតវាគឺជាការដើរទៅរកភាពអន់ថយទៅវិញការមិនដើរទៅតាមសេចក្តីប្រាថ្នាដែលអ្នកចង់បានដល់ខ្លាំងបំផុតវាគឺជាការដើរទៅរកភាពអន់ថយចំហេះដែលដុតឆ្ពោះទៅរកជោគជ័យក៏នឹងកើតឡើងទ្វេដងនៅពេលអ្នកកំណត់គោលដៅដែលអ្នកប្រាថ្នានិងសម្រេចចិត្តនៅក្នុងការធ្វើវាឲ្យសម្រេចទៅតាមកម្មវត្ថុដែលអ្នកចង់បានមនុស្សជាច្រើនអាចរកឃើញកម្លាំងឆ្ពោះទៅរកជោគជ័យថ្មីថ្មីដោយការជ្រើសរើសគោលដៅតែមួយហើយលះបង់អ្វីគ្រប់យ៉ាងដើម្បីធ្វើទៅតាមគោលដៅនោះគោលដៅជួយកម្ចាត់នូវភាពធន់ទ្រាំគោលដៅជួយព្យាបាលជំងឺតម្កាត់រ៉ាំរ៉ៃយើងអាចសាកល្បងជ្រើសជំនឿបន្តិចចំពោះអំណាចនៃគោលដៅប្រសិនបើអ្នកព្រមចោះចាញ់ចំពោះសេចក្តីប្រាថ្នារបស់អ្នកឬនៅពេលអ្នកបណ្ដេតបណ្ដោយខ្លួនឯងគ្រប់គ្រងទៅដោយគោលដៅណាមួយហើយអ្នកនឹងទទួលបានអំណាចនៃកម្លាំងឆ្ពោះទៅរកជោគជ័យនិងភាពក្លៀវក្លាដែលចាំបាច់នៅក្នុងការបង្កើតសម្រេចគោលដៅនោះក្រៅពីនេះទៀតសោតអ្នកនឹងទទួលបានអ្វីផ្សេងទៀតហើយនោះគឺជាឧបករណ៍ស្វ័យប្រវត្តិដែលពិតជាចាំបាច់ណាស់ដែលធ្វើឲ្យអ្នកឈានទៅរកវត្ថុបំណងដ៏ខ្លាំងក្លានៅក្នុងជីវិតអ្វីដែលគួរឲ្យចាប់អារម្មណ៍តែកតិនតនឹងគោលដៅដែលអ្នកក៏បីប្រកាន់ខ្ជាប់យ៉ាងជ្រាលជ្រៅនៅក្នុងចិត្តគំនិតរបស់អ្នកនោះគឺវាជួយអ្នកមិនដើរផ្លូវខុសដើម្បីអ្នកអាចទៅដល់គោលដៅតាមដែលអ្នកត្រូវការនេះពុំមែនជាការនិយាយច្រំដែរច្រំដែរទេអ្វីដែលកើតឡើងគឺរាល់ពេលអ្នកព្រមចោះចាញ់គោលដៅរបស់អ្នកគោលដៅនោះក៏នឹងចូលសន្ធិដ្ឋនៅក្នុងអនុសម្បជញ្ញៈរបស់អ្នកហើយអនុសម្បជញ្ញៈក៏ឋិតនៅក្នុងតុល្យភាពជានិច្ចតែសម្បជញ្ញៈវិញគឺវាមិនយ៉ាងដូច្នេះទេលើកលែងតែវាបានផ្លាស់ប្ដូរឲ្យត្រូវគ្នាជាមួយនឹងអនុសម្បជញ្ញៈបើអ្នកមិនសហការពីអនុសម្បជញ្ញៈនោះអ្នកនឹងភាពស្ទាក់ស្ទើរច្របូកច្របល់និងមិនហ៊ានសម្រេចចិត្តតែបើគោលដៅរបស់អ្នកបានស្របចូលនៅក្នុងអនុសម្បជញ្ញៈហើយនោះអ្នកនឹងក៏ប្រព្រឹត្តទៅដោយវិធីដែលត្រឹមត្រូវនិងស្វ័យប្រវត្តិអនុសម្បជញ្ញៈក៏នឹងមានអិសរៈនៅក្នុងការគិតនិងគ្មានអ្វីដែលមកយាយីផ្លូវរបស់អ្នកឆ្ពោះទៅកាន់ជីវិតដ៏ប្រសើរបាននោះឡើយបើអ្នកចង់សម្រេចជោគជ័យអ្នកត្រូវតែកំណត់គោលដៅថ្ងៃចុងក្រោយដែលត្រូវសម្រេច
ថ្ងៃដែលអ្នកគិតថានឹងអាចធ្វើទៅរួចកូតាដែលនឹងកំណត់ឡើងដល់ខ្លួនឯងអ្នកនឹងទទួលជោគជ័យចំពោះអ្វីដែលអ្នកបានគ្រោងទុកតែប៉ុណ្ណោះជ្រើសមួយទៀតដែលខ្ញុំចង់ឲ្យអ្នកដឹងនោះគឺថាភាគតិចណាស់ដែលអាចទទួលបានជោគជ័យជាងគោលដៅដែលបានកំណត់ការសិក្សាអំពីចរិយាភាពរបស់មនុស្សដែលអ្នកជំនាញម្នាក់បានអះអាងថាការដែលយើងមានអាយុវែងប៉ុណ្ណានោះគឺត្រូវបានកំណត់ដោយកត្តាជាច្រើនដូចជាទំនួនតំណពូជអាហារភាពតានតឹងក៏ដូចជាទម្លាប់ផ្ទាល់ខ្លួនតែអ្វីដែលសំខាន់អ្នកជំនាញម្នាក់នេះគឺលោកបេជ្ញាបណ្ឌិត George Eben នៃមហាវិទ្យាល័យ Tulane បានប្រាប់ថាមធ្យោបាយដ៏សាមញ្ញបំផុតនៅក្នុងការបញ្ចប់អាយុគឺការចូលនិវត្តន៍និងការមិនធ្វើអ្វីតតែសោះមនុស្សគ្រប់រូបត្រូវតែរក្សាការចាប់អារម្មណ៍នៅក្នុងជីវិតដើម្បីឆ្ពោះទៅកាន់ជីវិតដ៏ប្រសើរយើងម្នាក់ៗសតើមានជម្រើសការចូលនិវត្តន៍អាចជាចំណុចចាប់ផ្ដើមដែលគ្មានទីបញ្ចប់តែស្នាក់ដែលថាមិនធ្វើអ្វីក្រៅពីគេងហើយដេកគឺជាការចូលនិវត្តន៍ដែលមានលក្ខណៈដូចជាស្លាប់ក៏យ៉ាងដូច្នោះអ្នកដែលចាត់ទុកថាការចូលនិវត្តន៍គឺជាចំណុចចុងក្រោយនៃការរស់នៅដែលមានន័យមិនយូរមិនឆាប់គេនឹងឈានទៅដល់បញ្ចប់នៃជីវិតការមិនដឹងថារស់ដើម្បីអ្វីនឹងគ្មានគោលដៅនឹងធ្វើឲ្យមនុស្សយើងរលីរលត់យ៉ាងឆាប់រហ័សតែម្ដងនៅក្នុងផ្នែកម្ខាងទៀតនៃជីវិតវិធីចូលនិវត្តន៍ដែលមានន័យវិធីនោះគឺខ្ញុំនឹងចាប់ផ្ដើមធ្វើអ្វីមួយនៅពេលនេះមិត្តភ័ក្ដិជិតស្និទ្ធខ្ញុំរបស់ម្នាក់បានជ្រើសរើសកម្មវិធីនេះដើម្បីការចូលនិវត្តន៍គាត់ចូលនិវត្តន៍ពីការបម្រើឲ្យធនធានគីដ៏ធំមួយជាច្រើនឆ្នាំណាស់ទៅហើយតែតាមការពិតការចូលនិវត្តន៍របស់គាត់ប្រៀបដូចជាថ្ងៃទទួលសញ្ញាបត្រមុននឹងចាប់ផ្ដើមការងារថ្មីប៉ុណ្ណោះគាត់ចាប់ផ្ដើមការងារថ្មីនៅក្នុងតំណែងជាទីប្រឹក្សាផ្នែកពាណិជ្ជកម្មហើយធ្វើការយ៉ាងលំបាកលំបិនជាខ្លាំងណាស់ពេលនេះគាត់បានចម្រើន3វឌ្ឍនាការឈានចូលដល់វ័យ60ឆ្នាំនិងធ្វើការឲ្យអតិថិជនជាច្រើនអ្នកគាត់គឺជាវាគ្មិនម្នាក់ដែលតែងតែត្រូវបានគេអញ្ជើញឲ្យទៅនិយាយនៅកន្លែងផ្សេងៗទូទាំងពិភពលោករាល់ពេលដែលខ្ញុំជួបគាត់គាត់មើលទៅកាន់តែក្មេងជាងមុនចិត្តរបស់គាត់ដូចជាកំឡោះវ័យ25ឆ្នាំអញ្ចឹងមនុស្សដែលខ្ញុំស្គាល់គឺមានចំនួនតិចណាស់ដែលចេះប្រើជីវិតយ៉ាងឆ្លាតដូចជាគាត់នេះគាត់មិនបណ្ដៃបណ្ដោយឲ្យជីវិតរបស់គាត់យកឈ្នះគាត់បាននោះឡើយដូច្នេះគោលដៅរងតាំងនោះគឺអាចឲ្យជីវិតរបស់យើងរស់នៅដោយគ្មានឧបសគ្គវាគឺជាថ្នាំព្យាបាលដ៏ល្អប្រសើរវាគឺជាថ្នាំដែលធ្វើជីវិតរបស់អ្នកកាន់តែប្រសើរគោលដៅនិងសេចក្តីប្រាថ្នាដ៏ខ្លាំងក្លាគឺវាមានកម្លាំងគ្រប់គ្រាន់នៅក្នុងការពន្យាអាយុក៏ដូចជាសេចក្តីស្លាប់រហូតទៅដល់ពីទសវត្សរ៍ឯណោះដើម្បីប្រើគោលដៅពន្យាអាយុឲ្យកាន់តែវែងគ្មានថ្នាំអ្វីនៅក្នុងលោកនេះទេដែលធ្វើអាយុវែងដូច្នេះគឺអ្នកត្រូវតែមានក្តីប្រាថ្នានៅក្នុងការធ្វើអ្វីមួយ